ប្រកាសប្រាប់សហគមន៍អន្តរជាតិថាការបោះឆ្នោតនៅកម្ពុជាមិនចាំបាច់មានការទទួលស្គាល់ពីបរទេសនោះឡើយតុលាការនឹងបន្តនីតិវិធីសួរចម្លើយលោកកឹមសុខានៅថ្ងៃ14ធ្នូជុំវិញករណីសន្តិភាពជាមួយបរទេសនៅក្នុងការផ្សាយនារីត្រីនេះដែរយើងនៅមានបទសម្ភាសន៍ជាមួយមន្ត្រីជាន់ខ្ពស់នៃមូលនិធិ Heritage Foundation ជុំវិញការផ្តល់អនុសាសន៍ឲ្យរដ្ឋាភិបាលអាមេរិកជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ខែពុធទី13ខែធ្នូឆ្នាំ2017បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនចាត់បុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាគណៈកម្មាធិការកិច្ចការបរទេសរដ្ឋសភាអាមេរិកស្នើសុំបញ្ជីឈ្មោះមន្ត្រីរដ្ឋាភិបាលនិងក្រុមហ៊ុនដែលពាក់ព័ន្ធនឹងអំពើពុករលួយការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាដើម្បីពិនិត្យដាក់ទណ្ឌកម្មផ្នែកការទូតនិងទណ្ឌកម្មផ្នែកពាណិជ្ជកម្មបន្ថែមប្រសិនបើរដ្ឋាភិបាលនៅតែមិនលុបចោលសេចក្តីសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិនិងបន្តការធ្វើទុកបុកម្នេញលើអង្គការសង្គមស៊ីវិលនិងបណ្ដាញសង្គមបណ្ដាញផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកមួងណារ៉េតពីរដ្ឋធានី Washington បន្ទាប់ពីសវនាការអស់រយៈពេលជិត2ម៉ោងកាលពីថ្ងៃទី12ខែធ្នូដើម្បីស្ដាប់សក្ខីកម្មសាកសីសំខាន់មកពីគណៈបក្សសង្គ្រោះជាតិនិងអង្គការសង្គមស៊ីវិលចំនួន2អនុគណៈកម្មាធិការកិច្ចការបរទេសរបស់សហរដ្ឋអាមេរិកបានសម្រេចពិនិត្យមើលទណ្ឌកម្មបន្ថែមទៀតដើម្បីដាក់លើរដ្ឋាភិបាលលោកហ៊ុនសែនក្នុងគោលបំណងធ្វើយ៉ាងណាស្ដារស្ថានភាពដុនដាបច្ចុប្បន្ននៅកម្ពុជាឡើងវិញដើម្បីកំណត់ទណ្ឌកម្មថ្មីបន្ថែមឲ្យមានប្រសិទ្ធភាពនិងចំគោលដៅអនុគណៈកម្មាធិការរដ្ឋសភានេះស្នើឲ្យសាកសីជួយស្រាវជ្រាវនិងរៀបចំបញ្ជីឈ្មោះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនិងក្រុមហ៊ុនទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងការធ្វើទុកបុកម្នេញគណៈបក្សសង្គ្រោះជាតិអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាសមាជិកសភាមកពីខាងគណៈបក្សសាធារណរដ្ឋនិងជាសមាជិកគណៈកម្មាធិការនេះលោកដាណារ៉ូរ៉ាបាខឺសង្កត់ធ្ងន់ថាទណ្ឌកម្មដែលមានប្រសិទ្ធភាពដោយដែលបានអនុវត្តកន្លងមកលើប្រទេសផ្សេងទៀតដែរនោះគឺការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើបុគ្គលនៅក្នុងជួររដ្ឋាភិបាលនិងក្រុមហ៊ុនសជីវកម្មទាំងក្នុងនិងក្រៅប្រទេសទាំងអស់នោះដែលទទួលផលអំពីអំពើពុករលួយពីរបបលោកហ៊ុនសែនទណ្ឌកម្មទាំងនោះរួមមានទាំងការបង្កកនិងរឹបអូសទ្រព្យសម្បត្តិហាមឃាត់ការធ្វើពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកនិងហាមឃាត់ការធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកផងដែរNow, right now, there's a lot of, for example, there's big problems I know of in Cambodia where people. បច្ចុប្បន្ននេះយើងឃើញថាបញ្ហាធំជាច្រើនកំពុងកើតមាននៅកម្ពុជារួមទាំងការលួចប្លន់ដីធ្លីពីពលរដ្ឋដោយមន្ត្រីមានអំណាចនិងបកពួកលោកហ៊ុនសែនដូច្នេះយើងត្រូវការបញ្ជីនេះសូមរៀបចំបញ្ជីមួយឲ្យជាក់លាក់ដើម្បីអាចឲ្យគណៈកម្មាធិការរបស់យើងពិនិត្យមើលការធ្វើច្បាប់និងស្នើទៅក្រសួងការបរទេសអាមេរិកបើការស៊ើបអង្កេតបុគ្គលនិងក្រុមហ៊ុនទាំងនេះរឿងនេះយើងអាចអនុវត្តបានដោយសារតែវាមិនមែនពាក់ព័ន្ធតែឧក្រិដ្ឋកម្មផ្នែកពាណិជ្ជកម្មនោះទេប៉ុន្តែវាជាឧក្រិដ្ឋកម្មផ្នែកនយោបាយដោយការធ្វើទុកបុកម្នេញនិងសម្រាប់សកម្មជនបកប្រឆាំងផងដែរការបង្កកទ្រព្យសម្បត្តិនិងហាមឃាត់ការធ្វើពាណិជ្ជកម្មដែលលោកដាណារ៉ូរ៉ាបាខឺបានស្នើនេះគឺជាផ្នែកមួយនៃច្បាប់ Global Magnitsky Act ដែលត្រូវបានសភាពេញអង្គរបស់សហរដ្ឋអាមេរិកអនុម័តកាលពីខែធ្នូឆ្នាំ2016ច្បាប់នេះមានឥទ្ធិពលដាក់ទណ្ឌកម្មបុគ្គលណាក៏ដោយជាតិសាសន៍ណាក៏ដោយដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរគឺបិទទិដ្ឋាការមិនឲ្យចូលសហរដ្ឋអាមេរិកហើយទី2គឺបង្កកទ្រព្យសម្បត្តិរបស់បុគ្គលទាំងនោះដែលដាក់តម្កល់នៅក្រៅប្រទេសចំណុចសំខាន់បន្ទាប់ដែលគណៈកម្មាធិការនេះនឹងពិចារណាដែរគឺការបញ្ឈប់ការអនុគ្រោះពន្ធនាំចេញទំនិញពីកម្ពុជារួមទាំងផលិតផលខាងវិស័យកាត់ដេរជាពិសេសប្រសិនបើលោកហ៊ុនសែននៅតែបន្តទុកឲ្យស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបច្ចុប្បន្នកាន់តែដុនដាបដដែលបែបនេះសមាជិកសភាអាមេរិកមួយរូបទៀតដែលជាសមាជិកគណៈកម្មាធិការនេះដែរគឺលោក Brad Sherman លើកឡើងថាពេលនេះគឺជាពេលដ៏សមស្របបំផុតដើម្បីពិនិត្យមើលទណ្ឌកម្មផ្នែកអនុគ្រោះពន្ធនេះ
លោកសង្ឃឹមថាសហគមន៍អឺរ៉ុបនិងប្រទេសជប៉ុនក៏នឹងចូលរួមជាមួយសហរដ្ឋអាមេរិកនៅក្នុងការពិនិត្យមើលទណ្ឌកម្មនេះដែរអាស៊ីសេរីបានសម្ភាសមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិនិងជាកូនស្រីច្បងរបស់ប្រធានគណៈបកសង្គ្រោះជាតិគឺកញ្ញាកឹមមនោវិជ្ជានៅក្រៅពេលសវនាការភ្លាមដោយកញ្ញាលើកឡើងនៅវិធានការចំនួន6ចំណុចដែលចង់ឲ្យសហរដ្ឋអាមេរិកជួយធ្វើអន្តរាគមន៍ចំណុចពីរសំខាន់ដែលកញ្ញាស្នើឡើងត្រូវបានគណៈកម្មាធិការនេះព្រមយកទៅពិចារណាដូចខាងលើដោយឡែកចំណុច4ផ្សេងទៀតរួមមានការទាមទារឲ្យអន្តរជាតិដាក់សម្ពាធលើរដ្ឋាភិបាលលោកហ៊ុនសែនឲ្យគោរពតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឡើងវិញខ្ញុំបាទមុនណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយអ្នកស្រី Olivia Enos ដែលជាអ្នកវិភាគផ្នែកគោលនយោបាយរបស់អង្គការមូលនិធិកេរដំណែលពិភពលោក Heritage Foundation ប្រចាំក្នុងរដ្ឋធានី Washington កាលពីថ្ងៃអង្គារ12ម្សិលមិញកញ្ញាបានចូលរួមធ្វើសកម្មកម្មក្នុងអង្គសវនាការរបស់អនុកម្មាធិការអនុគណៈកម្មការទទួលបន្ទុកកិច្ចការបរទេសនៃសភាសហរដ្ឋអាមេរិកជុំវិញស្ថានភាពនយោបាយនៅកម្ពុជានៅក្នុងសវនាការនោះកញ្ញាបានផ្ដល់អនុសាសន៍ជាច្រើនដល់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកឲ្យមានការស្វែងរកការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់ប្រទេសកម្ពុជាតាមរយៈការបិទប្រព័ន្ធអនុគ្រោះពន្ធនាំចេញសម្ភារបំពាក់មកសហរដ្ឋអាមេរិកនិងបង្កកទ្រព្យសម្បត្តិរបស់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលលោកហ៊ុនសែនដែលចូលរួមរំលោភសិទ្ធិមនុស្សនិងសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជា បាទអ្នកខ្លុំមើលការបោះឆ្នោតលើកឡើងថាប្រជាពលរដ្ឋជាច្រើនលានអ្នកអាចនឹងងើបបះបោប្រឆាំងនឹងការបោះឆ្នោតជាតិអាណត្តិទី 6 ឆ្នាំ 2018 ខាងមុខប្រសិនបើអវត្តមានបកប្រឆាំងដ៏ធំជាងគេការលើកឡើងនេះស្របពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសនៅថ្ងៃទី 13 ធ្នូថាការបោះឆ្នោតនៅតែដំណើរការទៅបានទោះបីជាគ្មានវត្តមានបកប្រឆាំងក្តីក្នុងពិធីជួបសំណេះសំណាលជាមួយគណៈកម្មការជាង 10000 នាក់នៅថ្ងៃទី 13 ខែធ្នូនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអង្វរឲ្យគណៈកម្មការជួយបោះឆ្នោតឲ្យលោកទៀតទោះបីជាគ្មានការចូលរួមពីគណៈបកប្រឆាំងក្តីតែលោកអះអាងថាការបោះឆ្នោតជាតិឆ្នាំ 2018 ខាងមុខនៅតែដំណើរការទៅបានលទ្ធិប្រជាធិបតេយ្យសេរីពពកនឹងមិនคล้ายទៅជាចំណាប់ខ្មាំងរបស់អ្នកណាមួយទេគ្មានការចូលរួមរបស់អ្នកការបោះឆ្នោតក៏នៅតែធ្វើសំផ្ដាំទៅឲ្យហើយក៏ត្រូវយល់ឲ្យច្បាស់ពីរដ្ឋធម្មនុញ្ញនៃប្រជាជាតិណាចក្រកម្ពុជាអំពីចំណុចដែលចែងថាសភាមានអាណត្តិ 5 ឆ្នាំសភាមិនអាចរំលាយមុនអាណត្តិបានទេចងចាំកន្លែងនេះឲ្យច្បាស់តែបោះឆ្នោតរួចហើយគឺរួចហើយគ្មានអ្នកណាមានសិទ្ធិរំលាយសភាបាទយ៉ាងណាក៏ដោយចុះអ្នកឃ្លាំមើលការបោះឆ្នោតលើកឡើងថាការបោះឆ្នោតអាចដំណើរការទៅបានដោយការអះអាងរបស់លោកហ៊ុនសែនក៏ប៉ុន្តែពុំមែនជាការបោះឆ្នោតប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌និងមានការទទួលស្គាល់ពីសហគមន៍អន្តរជាតិនិងអន្តរជាតិនោះឡើយអ្នកសម្របសម្រួលផ្នែកអង្គការ Khmer លោកកនសាវាងមានប្រសាសន៍ថាប្រសិនបើគ្មានគណៈបកប្រឆាំងចូលរួមនោះរដ្ឋាភិបាលឬគជបនឹងប្រឈមនឹងបញ្ហាជាច្រើននៅមុនពេលបោះឆ្នោតក្នុងនោះរួមមានការមិនទទួលស្គាល់លទ្ធផលឆ្នោតការកាត់ផ្តាច់ជំនួយដល់គជបដូចជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានប្រកាសផ្អាកជំនួយជាផ្លូវការហើយនឹងជប៉ុនក៏ពិចារណាចំពោះជំនួយដល់គជបនេះដែរឆ្លើយតបនឹងការផ្តាច់ជំនួយនេះគជបបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី 13 ខែធ្នូថាគជបមានការសោកស្ដាយដែលសហភាពអឺរ៉ុបសម្រេចផ្អាកផ្តល់ជំនួយដល់គជបហើយថាសហភាពអឺរ៉ុបមិនត្រូវយករឿងរបស់តុលាការនិងបញ្ហានយោបាយមកដោះស្រាយជាមួយនឹងការងារបច្ចេកទេសរបស់គជបនោះឡើយ
សហភាពអឺរ៉ុបបានបញ្ជាក់ថាមូលហេតុនៃការសម្រេចផ្អាកជំនួយហិរញ្ញវត្ថុនេះគឺដោយសារតែសេចក្តីសម្រេចរបស់តុលាការកំពូលកាលពីថ្ងៃទី16ខែវិច្ឆិកាក្នុងការរំលាយគណៈបក្សសង្គ្រោះជាតិដែលសហភាពអឺរ៉ុបសង្កត់ធ្ងន់ថាដំណើរការបោះឆ្នោតមួយដែលគណៈបកប្រឆាំងត្រូវបានគេផាត់ចេញតាមទំនឹងចិត្តយ៉ាងដូចនេះលទ្ធផលនៃការបោះឆ្នោតនេះនឹងមិនត្រូវមើលឃើញថាមានភាពស្របច្បាប់នោះឡើយបាទលោកនាងពេលនេះកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញលោកគីរទ្ធីនឹងបន្តនីតិវិធីសួរចម្លើយលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិពីដំណើររឿងសន្តិភាពជាមួយបរទេសនៅព្រឹកថ្ងៃទី14ខែធ្នូស្អែកនេះការសួរចម្លើយនេះនឹងប្រព្រឹត្តទៅនៅបន្ទប់សាកសួរនៃមណ្ឌលអប់រំកែប្រែទី3ឬពន្ធនាគារត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំនេះគឺជាការសាកសួរលើកទី2ហើយក្នុងសំណុំរឿងក្តីនេះបន្ទាប់ពីការសាកសួរដាក់បន្ទុកលើកទី1ប្រមាណជាង20សំណួរកាលពីចុងខែវិច្ឆិកាកន្លងទៅនេះបាទមេធាវីម្នាក់ក្នុងចំណោមមេធាវី8រូបដែលការពារឲ្យលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិគឺលោកមេធាវីហែមសុជាតិបានឲ្យអាស៊ីសេរីដឹងថាចៅក្រមតុលាការក្រុងភ្នំពេញកន្លងមកបានសួរសំណួរលោកកឹមសុខាចាក់ឆ្ងាយពីបទចោទប្រកាន់និងជាប្រភេទសំណួរដាក់បន្ទុកដែលលោកយល់ថាសំណួរទាំងនោះមិនបានផ្ដល់ភាពយុត្តិធម៌ចំពោះកូនក្តីលោកនិងគោលការណ៍ឯករាជ្យភាពរបស់ចៅក្រមជាដើមលោកមេធាវីបន្តថានៅព្រឹកស្អែកនេះក្រុមមេធាវីនឹងចូលរួមនីតិវិធីសាកសួរនេះប៉ុន្តែនឹងជំទាស់ដាច់ខាតចំពោះសំណួរទាំងឡាយណាដែលខុសពីអង្គហេតុនិងជាប្រភេទសំណួរដាក់បន្ទុកមេធាវីការពារក្តីឲ្យប្រធានគណៈបក្សសង្គ្រោះជាតិម្នាក់ទៀតគឺលោកផែងហេងអះអាងថាលោកក៏នឹងចូលរួមក្នុងដំណើរការនីតិវិធីសួរចម្លើយនេះផងដែរលោកបន្តថាក្រុមមេធាវីនៅតែប្រកាន់ជំហរទាមទារឲ្យតុលាការទម្លាក់ចោលបទប្រឆាំងលោកកឹមសុខាដដែលដោយសារក្រុមមេធាវីយល់ឃើញថាលោកកឹមសុខាមិនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់របស់តំណាងអัยការឡើយសម្រាប់ក្រុមមេធាវីរបស់យើងនៅតែគិតថារឿងនេះវាអត់មានបទល្មើសកើតឡើងសម្រាប់អាដាមកឹមសុខាដែរហើយពាក្យថាចោទថាសន្តិភាពឬក៏ថាត្រូវរើគ្នាជាមួយបរទេសហ្នឹងរហូតមកទល់ពេលហ្នឹងវាគ្មានបរទេសណាមួយដែលថាមកត្រូវរើជាមួយនឹងគាត់ឬក៏គាត់ទៅរើជាមួយបរទេសមានសកម្មភាពឬក៏មានផែនការឬក៏ស្អីជាមួយគ្នាវាអត់ក្រៅពីសកម្មភាពសម្រាប់គោលការណ៍បោះឆ្នោតតាមជាតបតៃហ្នឹងសិក្ខាសាលាអីពីរឿងគោលនយោបាយរឿងអីវាមិនមែនជារឿងដែលទៅរៀបចំផែនការក្បត់ឬក៏ផែនការត្រូវរើជាមួយបរទេសបាទការពីពេលថ្មីនេះសាលាឧទ្ធរនិងតុលាការកំពូលបានទាត់ចោលបណ្ដឹងរបស់ក្រុមមេធាវីការពារក្តីលោកកឹមសុខាដែលប្តឹងប្រឆាំងនឹងដីកាសម្រេចឃុំខ្លួនលោកកឹមសុខាដោយតុលាការសំអាងថាការសម្រេចឃុំខ្លួននេះគឺជារឿងត្រឹមត្រូវតាមច្បាប់លោកកឹមសុខាត្រូវបានតំណាងអัยការនៃតុលាការក្រុងភ្នំពេញសម្រាប់ចោទសម្រេចចោទប្រកាន់ពីបទសន្តិភាពជាមួយបរទេសតាមមាត្រា443នៃក្រមព្រហ្មទណ្ឌដែលអាចប្រឈមនឹងការជាប់ពន្ធនាគារពី15ដល់30ឆ្នាំបើតុលាការរកឃើញថាលោកបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់មែននោះបាទលោកហ៊ុនសែនបានអំពាវនាវជាថ្មីម្ដងទៀតឲ្យកម្មការិនីរោងចក្របោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាដើម្បីបន្តកាន់អំណាចតទៅទៀតការអំពាវនាវនេះធ្វើឡើងក្នុងពិធីជួបសំណេះសំណាលជាមួយកម្មការិនីនៅតំបន់ទំនប់កោះស្រូវខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី13ធ្នូនេះសង្គមស៊ីវិលធ្វើការរឿងបោះឆ្នោតលើកឡើងថាការយកតួនាទីនាយករដ្ឋមន្ត្រីទៅឃោសនារកសម្លេងឆ្នោតគឺធ្វើឲ្យមានភាពច្របូកច្របល់សូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់លោកជីវិតាអំពីរឿងនេះយើងបន្តការយកចិត្តទុកដាក់ដោះស្រាយការងារធ្វើឲ្យប្រជាពលរដ្ឋកម្ពុជារបស់យើងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថារដ្ឋាភិបាលរបស់លោកនឹងខិតខំពង្រីកទីផ្សារការងារនៅក្រៅស្រុកនិងសម្របសម្រួលលក្ខខណ្ឌការងារជាមួយប្រទេសដៃគូឲ្យបានប្រសើរ
សម្រាប់ឲ្យកម្មករមានឱកាសទទួលបានការងារនិងប្រាក់បៀវត្សឲ្យកាន់តែច្រើនថែមទៀតចំណែកកម្មករកម្មការិនីក្នុងស្រុកវិញលោកបានលើកឡើងពីអត្ថប្រយោជន៍ជាច្រើនដូចជាការដំឡើងប្រាក់បៀវត្សជារៀងរាល់ឆ្នាំនិងអត្ថប្រយោជន៍ជាច្រើនផ្សេងទៀតឆក់ឱកាសនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប្រកាសឲ្យកម្មករកម្មការិនីនិងឪពុកម្ដាយរបស់ពួកគេបន្តបោះឆ្នោតជូនគណបកប្រជាជនកម្ពុជាដើម្បីឲ្យលោកមានឱកាសដឹកនាំនាវាកម្ពុជាបន្តទៀតបោះឆ្នោតជ្រើសរើសសមាជិករដ្ឋសភានៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ហើយសង្ឃឹមថាក្មួយផ្ទាល់បូកជាមួយឪពុកម្ដាយនិងក្រុមគ្រួសារបន្តបោះឆ្នោតឲ្យគណៈបកប្រជាជននិងបោះឲ្យពូបន្តដឹកនាំតទៅទៀតយើងបានរួមសុខរួមទុក្ខជាមួយគ្នាតាំងពីគ្រាដែលលំបាកបំផុតរហូតមកដល់ដំណាក់កាលនេះលោកនាយករដ្ឋមន្ត្រីហាក់ជឿជាក់ថាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2018នឹងនៅតែដំណើរការបើទោះជាសហគមន៍អន្តរជាតិចាត់ទុកថាដំណើរការបោះឆ្នោតខាងមុខនឹងមិនអាចទទួលយកបានប្រសិនបើគ្មានវត្តមានគណៈបកសង្គ្រោះជាតិចូលរួមនោះទេមន្ត្រីអង្កេតការបោះឆ្នោតនៃអង្គការ Khmer ឲ្យដឹងថាច្បាប់មិនបានហាមឃាត់ចំពោះការឃោសនាបោះឆ្នោតខុសរដូវកាលនោះទេដែលនេះជាបញ្ហាចន្លោះប្រហោងប៉ុន្តែសម្រាប់លោកនាយករដ្ឋមន្ត្រីគឺគេពិបាកយល់ណាស់ថាតើគាត់និយាយក្នុងទូនីតិអ្វីយើងបែងចែកច្បាស់ថាដូចជានាយករដ្ឋមន្ត្រីតើពេលខ្លះគាត់ក្នុងនាមជាគណៈបកនយោបាយឬមួយក្នុងនាមជាតំណាងរាស្ត្រឬក្នុងនាមរដ្ឋាភិបាលវាពិបាកអញ្ចឹងពេលខ្លះគាត់និយាយក្នុងនាមរដ្ឋាភិបាលផងក្នុងនាមគណៈបកនយោបាយផងអានេះហើយដែលវាជាចំណុចមួយដែលវាមានការច្បងច្បល់បញ្ចូលគ្នាណានៅក្នុងការបម្រើនៃប្រជាពលរដ្ឋว่าវាមានបញ្ហាត្រង់ហ្នឹងទេការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នឹងប្រព្រឹត្តទៅនៅឆ្នាំ2018ថ្មីនេះសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានចេញសេចក្តីថ្លែងការណ៍ផ្អាកការផ្តល់ជំនួយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចូលជបបន្ទាប់ពីអាជ្ញាធរក្រុងភ្នំពេញចាប់ប្រធានគណៈបកប្រឆាំងដាក់ពន្ធនាគារនិងរំលាយគណៈបកសង្គ្រោះជាតិខ្ញុំជីវិតាអាស៊ីសេរីបានលោកនៅនាងជាទីមេត្រីសហជីពសេរីកម្មករអំពាវនាវសូមឲ្យរដ្ឋាភិបាលដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាដោយសន្តិវិធីដើម្បីបញ្ជៀសការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបអនុប្រធានសហជីពលោកម៉ាន់សេងហាក់បានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាសហជីពលោកតំណាងឲ្យកម្មជនតំណាងឲ្យសមាជិកជាង 10,000 នាក់ស្នើរដ្ឋាភិបាលត្រូវស្ដារស្ថានភាពនយោបាយឲ្យវិលទៅរកភាពប្រក្រតីឡើងវិញដើម្បីបន្តទទួលបានការអនុគ្រោះពន្ធទៅលើការនាំចេញផលិតផលក្នុងវិស័យកាត់ដេរនៅកម្ពុជាការលើកឡើងរបស់អនុប្រធានសហជីពសេរីកម្មករលោកម៉ាន់សេងហាក់នេះធ្វើឡើងបន្ទាប់ពីក្រុមសហជីពចំនួន3ដែលគេជឿជាក់ថាជាសហជីពស្និទ្ធនឹងរដ្ឋាភិបាលលោកហ៊ុនសែននៅថ្ងៃទី13ខែធ្នូនេះបានសរសេរលិខិតស្នើសុំទៅស្ថានទូតសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបឲ្យបន្តទិញសម្លៀកបំពាក់និងអនុគ្រោះពន្ធដល់ការនាំចូលពីប្រទេសកម្ពុជាក្រុមសហជីពទាំង3នេះរួមមានសហព័ន្ធសហជីពមិត្តភាពកម្មករសម្ព័ន្ធសហជីពជាតិនិងសម្ព័ន្ធសហជីពដើម្បីកម្មករមេដឹកនាំសហជីពទាំង3នេះក៏បានបញ្ជាក់ក្នុងលិខិតដដែលថាខ្លួនមានការព្រួយបារម្ភជាខ្លាំងចំពោះស្ថានភាពនយោបាយនាពេលនេះដែលនឹងជះឥទ្ធិពលអាក្រក់មកលើវិស័យកាត់ដេរក្រោយពេលដែលសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបញ្ឈប់ការអនុគ្រោះពន្ធនៃការនាំចេញផលិតផលកាត់ដេរសម្លៀកបំពាក់ចេញពីកម្ពុជាបញ្ហានេះនឹងនាំឲ្យប៉ះពាល់ដល់ការងារកម្មករនិយោជិតនិងប្រជាពលរដ្ឋខ្មែររាប់លានអ្នកដែលអាស្រ័យផលលើវិស័យកាត់ដេរនេះបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមានភ្ញៀវមួយរូបមកកាន់បន្ទប់ផ្សាយរបស់យើងផ្ទាល់គឺអ្នកស្រី Olivia Enos ដែលជាអ្នកវិភាគផ្នែកគោលនយោបាយរបស់អង្គការមូលនិធិគេដំណើរពិភពលោកឬហៅជាភាសាអង់គ្លេសថា Heritage Foundation ប្រចាំក្នុងរដ្ឋធានី Washington បាទកាលពីថ្ងៃអង្គារទី12ម្សិលមិញនេះអ្នកស្រី Enos បានចូលរួមធ្វើជាសក្ខីកម្មក្នុងអង្គសវនាការរបស់អនុកម្មការ
ទទួលបន្ទុកកិច្ចការបរទេសនៃសភាសហរដ្ឋអាមេរិកនៅក្នុងសវនាការនោះអ្នកស្រីបានផ្ដល់អនុសាសន៍ជាច្រើនដល់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកឲ្យមានការស្វែងរកការបង្កកទ្រព្យសម្បត្តិរបស់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលលោកហ៊ុនសែនដែលចូលរួមរំលោភសិទ្ធិមនុស្សនិងសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជានិងជំរុញឲ្យមានការកោះប្រជុំឡើងវិញនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបាទខ្ញុំបាទសូមជម្រាបសួរអ្នកស្រី Olivia Inos បាទជំរាបសួរ អរគុណបាទខ្ញុំសិលមិញនេះខ្ញុំបានតាមដានសហការីខ្ញុំបានទៅស្ដាប់អង្គសាវនាការរបស់អ្នកស្រីខ្ញុំបាទក៏បានតាមដាននៅតាមការផ្សាយ live online ដែរឃើញអ្នកស្រីបានលើកជាយោបល់មួយចំនួនដល់សមាជិកអង្គប្រជុំពីម្សិលមិញនេះដើម្បីធ្វើយ៉ាងណាឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដាក់ទណ្ឌកម្មការទូតដល់រដ្ឋាភិបាលក្រុងភ្នំពេញអីជាដើមមុននឹងខ្ញុំសួរតាក់ទងបន្ថែមទៀតនេះតើអ្នកស្រីដែលចាប់ផ្ដើមធ្វើការតាក់ទងនៅប្រទេសកម្ពុជានឹងតាំងពីពេលណាមកបាទI've been working on Cambodia since around ខ្ញុំធ្វើការតាំងពីឆ្នាំ2013មកហ្នឹងគឺយើងចាប់អារម្មណ៍ច្រើនទៅលើប្រទេសកម្ពុជាអង្គការ Heritage Foundation ហ្នឹងគឺយើងយល់ឃើញអំពីការស្រុតចុះនៃសិទ្ធិសំណុកក៏ដូចជាលទ្ធិប្រជាធិបតេយ្យអញ្ចឹងហើយបើតែយើងផ្ដោតខ្លាំងទៅលើរឿងហ្នឹងអញ្ចឹងមកខ្ញុំចាប់អារម្មណ៍ខ្លាំងតាំងពីហ្នឹងមកឥឡូវតោះតែគេចាប់លោកកម្មសខាដែលជាប្រធានគណៈបក្សសង្គ្រោះជាតិហើយគេរំលាយគណៈបក្សសង្គ្រោះជាតិចោលហើយធ្វើឲ្យយើងកាន់តែពុះពោចង់យកចិត្តទុកដាក់នឹងជួយប្រទេសកម្ពុជាបន្ថែមទៀតព្រោះដោយសារថាកម្ពុជាស្ថិតនៅក្នុងផ្លូវបំបែកមួយដ៏សំខាន់បាទសូមជម្រាបលោកអ្នកស្ដាប់ផងដែរថាយើងបទសម្ភាសន៍ពេលនេះយើងធ្វើជាភាសាខ្មែរហើយមានការចូលរួមបកប្រែពីក្រោយឆាកពីលោកមួងណារ៉េតបាទហើយបាទតើ Heritage Foundation នេះជាអង្គការជាមូលនិធិនឹងបែបណាទៅហើយតើ Heritage Foundation នេះបានធ្វើការអ្វីខ្លះកន្លងមកចំពោះប្រទេសកម្ពុជាSo the Heritage Foundation is a public អង្គការនេះគឺជាអង្គការមួយដែលមានមូលដ្ឋាននៅ Washington DC ដែលផ្ដោតទៅលើគោលនយោបាយច្រើនដែលយើងទំនាក់ទំនងយើងធ្វើការតាក់ទងជាមួយនឹងខាងសភាហើយនៅរដ្ឋាភិបាលតែគោលដៅរបស់យើងគឺយើងផ្ដល់ព័ត៌មានទៅឲ្យខាងសភាក៏ដូចខាងរដ្ឋាភិបាលអំពីអ្វីដែលកើតឡើងនៅប្រទេសកម្ពុជាយើងបានបោះពុម្ពផ្សាយជាកាសែតសារព័ត៌មានជាច្រើនតាក់ទងជាមួយនឹងការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហើយក៏យើងបានចូលរួមនៅក្នុងការផ្ដល់សក្ខីកម្មនិងការធ្វើការពិគ្រោះយោបល់ច្រើនជាពិសេសតាក់ទងជាមួយនឹងបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅអាស៊ីអាគ្នេយ៍យើងក៏និយាយអំពីសិទ្ធិមនុស្សនៅប្រទេសភូមាហើយយើងក៏យកចិត្តទុកដាក់ខ្លាំងជាងគេនោះគឺខាងប្រទេសកម្ពុជាដោយសារតែយើងឃើញថាប្រទេសកម្ពុជានឹងគឺក្នុងចំណោមប្រទេសមួយដែលមានបញ្ហាធ្ងន់ធ្ងរផ្នែកខាងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបាទអញ្ចឹង Heritage Foundation នេះបើតាមខ្ញុំស្ដាប់ទៅគឺថាតួនាទីសំខាន់គឺផ្ដល់ព័ត៌មានចាំបាច់ដល់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកតើកន្លងមកនេះការដែលផ្ដល់ព័ត៌មានដល់ក្រុមតំណាងរាស្ត្រសហរដ្ឋអាមេរិកដើម្បីឲ្យពួកគាត់យល់ដឹងអំពីស្ថានភាពទូទៅស្ថានភាពពិភពលោកស្ថានភាពប្រទេសកម្ពុជានេះតើពួកគាត់នឹងយល់ដឹងច្រើនទេជាពិសេសស្ថានភាពកម្ពុជាហើយជាពិសេសមានការកើនឡើងទេចំពោះអ្នកដែលយល់ដឹងអំពីបញ្ហាកម្ពុជានៅក្នុងតំណាងរាស្ត្រសហរដ្ឋអាមេរិកបាទ So I think it definitely depends តាមពិតទៅវាអាស្រ័យទៅលើសមាជិកសភានីមួយៗព្រោះអីយើងដឹងថាសមាជិកសភាខ្លះដោយលោក Alan Leventhal អីលោកមានចំណេះដឹងច្រើនណាស់តាក់ទងជាមួយនឹងប្រទេសកម្ពុជាព្រោះដោយសារលោកយកចិត្តទុកដាក់ខ្លាំងហើយដូចជាប្រធានគណៈកម្មការផ្សំមិញដោយលោក Ted Yoho ក៏លោកដឹងរឿងច្រើនដែរអំពីបញ្ហានេះព្រោះគណៈកម្មការដែលចូលរួមសមាជិកហ្នឹងគឺសុទ្ធតែដឹងទាំងអស់អំពីអ្វីដែលជាការកាត់ឡើងនៅក្នុងស្រុកខ្មែរមែនតើមិនមែនតែសមាជិកសភាទេដែលដឹងរឿងពីស្រុកខ្មែរសូម្បីតែនៅខាងក្រសួងការបរទេសក៏គាត់ដឹងព័ត៌មានអំពីការធ្លាក់ចុះដុនដាបនៃលទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាដែរអញ្ចឹងសរុបសេចក្តីមកគឺរដ្ឋាភិបាលសហរដ្ឋអាមេរិកទាំងគ្រប់ស្ថាប័នទាំងសំខាន់ណាសុទ្ធតែបានដឹងអំពីស្ថានភាពហ្នឹងហើយក៏គេមានការសោកសង្រេងនិងសោកស្ដាយយ៉ាងខ្លាំងដែលរឿងនេះនៅតែបន្តកើតឡើងព្រោះគេមិនចង់ឲ្យឃើញមានការដាក់សម្ពាធទេក៏ប៉ុន្តែឥឡូវនេះគឺអ្វីដែលគួរពិចារណាគឺដាក់សម្ពាធហើយ
បាទលោកអ្នកនាងដែលកំពុងតែតាមដានការផ្សាយរបស់យើងក៏អាចចូលរួមក្នុងការដាក់សំណួរដល់អ្នកស្រី Olivia Enos បានដែរដោយប្រាប់លួចទូរស័ព្ទរបស់យើងនៅក្នុង comment នៃការផ្សាយផ្ទាល់នេះហើយយើងនឹងឃើញទូរស័ព្ទលោកអ្នកនាងក្រុមការងារយើងនឹងហៅទៅលោកអ្នកនាងវិញដើម្បីបានចូលរួមដាក់សំណួរផ្ទាល់ទៅដល់អ្នកស្រី Olivia Enos ដែរបាទឥឡូវនេះខ្ញុំងាកមកអ្នកស្រីវិញម្ដងម្សិលមិញនេះអ្នកស្រីបានផ្ដល់នៅគំនិតមួយចំនួនដល់សភាតំណាងរាស្ត្រសហរដ្ឋអាមេរិកអ្វីដែលខ្ញុំចាប់អារម្មណ៍នោះខ្ញុំបានសម្ភាសអ្នកវិភាគនៅប្រទេសកម្ពុជាមុននេះបន្តិចនៅក្នុងការផ្សាយវិទ្យុហើយលោកបាននិយាយថាគណៈបកនយោបាយនៅប្រទេសកម្ពុជានឹងការពិតនឹងគឺត្រូវតាក់ទងបរទេសទាំងសងខាងនៅខាងរដ្ឋាភិបាលកាន់អំណាចឯនោះគឺតាក់ទងប្រទេសចិនហើយគណៈបកប្រឆាំងនេះកំពុងតែមានយុទ្ធនាការយ៉ាងសស្រាក់សស្រាំក្នុងចំណោមសហរដ្ឋអាមេរិកហើយនឹងអង្គការនិងពិភពលោកខាងលិចមួយចំនួនតើអ្នកស្រីគិតថានៅពេលដែលលោកនាយករដ្ឋមន្ត្រីដែលជាមេគណៈបកកាន់អំណាចនឹងតាក់ទងមហាអំណាចមួយនៅប្រទេសចិនបែបនេះតើគាត់គួរខ្វល់ខ្វាយទេនៅពេលដែលមហាអំណាចយៈមួយនៅក្នុងអាស៊ីដែលមានបង្ហាញជំហរគាត់ពីក្រោយហើយតើឥទ្ធិពលនៃលោកខាងលិចឥទ្ធិពលនៃសហរដ្ឋអាមេរិកបែបណាទៀតដើម្បីឲ្យអាចមានប្រៀបទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រៀបទៅលើមហាអំណាចចិនបាននៅអាស៊ីនោះដើម្បីឲ្យគាត់ងាកមកដើរផ្លូវត្រូវវិញ Well, there's certainly no doubt តាមពិតទៅជាការពិតគឺប្រទេសចិនមានឥទ្ធិពលនៅលើប្រទេសកម្ពុជាគាត់ថាឥទ្ធិពលហ្នឹងគឺវាមានភាពអវិជ្ជមានច្រើនណាស់ព្រោះអីដោយសារតែអ្វីដែលហ៊ុនសែនលោកហ៊ុនសែនកំពុងតែរំលាយគណៈបកសង្គ្រោះជាតិហើយចាប់លោកកម្មសខាដាក់ពន្ធនាគារបែរជាប្រទេសចិនហ្នឹងមកគ្រប់គ្រងនៅក្នុងនេះមែនតើខ្ញុំមិនធាខ្វល់ខ្លាំងពីរឿងប្រទេសចិនទេអ្វីដែលខ្ញុំគិតថាយកចិត្តទុកដាក់ខ្លាំងហ្នឹងគឺរឿងឥទ្ធិពលរបស់សហរដ្ឋអាមេរិកក៏ដូចជានឹងសហគមន៍អឺរ៉ុបក៏ដូចប្រទេសជប៉ុនដែរព្រោះប្រទេសសំខាន់ៗទាំងអស់នេះហើយគឺមានឥទ្ធិពលខ្លាំងនៅប្រទេសកម្ពុជាទាំងផ្នែកសេដ្ឋកិច្ចនិងនយោបាយដូច្នេះឥទ្ធិពលរបស់ប្រទេសចិនគឺមានតែភាពអវិជ្ជមានភាគច្រើនដូច្នេះបើយើងមើលឃើញអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺបានកំណត់ច្បាស់ហើយថាប្រទេសម្ចាស់ហត្ថលេខីក៏ដូចជាសហរដ្ឋអាមេរិកនេះគឺមានភារកិច្ចនៅក្នុងការធ្វើយ៉ាងម៉េចឲ្យប្រទេសទាំងឡាយនៅលើពិភពលោកហ្នឹងគឺដាក់សម្ពាធទៅលើប្រទេសកម្ពុជាហ្នឹងឲ្យពិនិត្យមើលឡើងវិញនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រោះមិនមែនចិនទេគឺប្រទេសច្រើនណាស់ដូចជប៉ុនដូចអាមេរិកក៏ដូចជាប្រទេសដទៃទៀតនឹងបារាំងផងដែរហ្នឹងគឺដែលមានភារកិច្ចនៅក្នុងការធ្វើយ៉ាងម៉េចឲ្យលោកហ៊ុនសែនគោរពស្មារតីនេះឡើងវិញដូច្នេះបើសិនជាយើងមើលយើងឃើញថាយើងចង់បានឲ្យប្រជាពលរដ្ឋជាអ្នកមានសិទ្ធិសម្រាប់ជោគវាសនារបស់ប្រទេសកម្ពុជាប្រជាធិបតេយ្យគឺគួរតែស្ថិតនៅក្នុងដៃរបស់ប្រជាពលរដ្ឋជាអ្នកសម្រេចដោយខ្លួនឯងមិនមែនជាអ្នកសម្រេចដោយលោកហ៊ុនសែនឬក៏គណៈបកប្រជាជនតែម្នាក់នោះទេអញ្ចឹងបានន័យថាយើងចង់ឲ្យប្រជាពលរដ្ឋកម្ពុជាមានសិទ្ធិសម្រេចនៅពេលដែលយើងជជែកគ្នាអំពីដំណោះស្រាយនៅប្រទេសកម្ពុជាយើងតែងតែងាកទៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីតើអ្វីត្បិតតែទាំងអស់គ្នាពីឥឡូវនេះយើងមានមតិពីរជាសំខាន់ពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីខាងគណៈបកកណ្ដាលអំណាចថាកិច្ចព្រមព្រៀងនឹងស្លាប់បាត់ទៅហើយអត់មាន relevant អីតទៅទៀតទេហើយពីខាងក្រៅឯនេះវិញថានៅតែមានតម្លៃនៅឡើយដដែលតែចំពោះអ្នកស្រីវិញតើយើងអាចជាការពិតជាក់ស្ដែងតើយើងអាចកោះប្រជុំសហប្រធាននឹងអាចឲ្យប្រទេសប្រមាណដណ្ដប់នឹងចូលរួមដើម្បីងាកមកដោះស្រាយប្រទេសកម្ពុជាវិញតើអាចទៅរួចទេឬមួយក៏ពួកគាត់អាចនឹងធុញថប់ចំពោះបញ្ហាកម្ពុជាទៅហើយឬមួយក៏វាឆ្ងាយទៅហើយបាទខ្ញុំគិតថាកិច្ចសន្តិភាពទីក្រុងប៉ារីសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីនេះគឺនៅតែរស់រានមានជីវិតដដែលគឺមិនស្លាប់ទេព្រោះដោយសារតែនៅក្នុងនេះគឺប្រទេសដែលជាម្ចាស់ហត្ថលេខីគឺនៅតែមានកាតព្វកិច្ចផ្លូវទូតនៅក្នុងការធ្វើយ៉ាងម៉េចឲ្យប្រទេសកម្ពុជានឹងគោរពនៅកិច្ចព្រមព្រៀងនេះឲ្យខាងតែបានដូចអ្វីដែលសំខាន់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលស្មារតីមិនចេះស្លាប់នោះគឺការធ្វើឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ព្រោះអានេះជាកាតព្វកិច្ចដែលសន្យារួចទៅហើយអញ្ចឹងហើយបានទៅពេលដែលយើងជជែកអំពីបញ្ហានេះគឺប្រទេសដែលតំណាងឲ្យម្ចាស់ហត្ថលេខីនេះគឺគេផ្ដោតខ្លាំងទៅលើការរស់រងវិញការរស់នៅឡើយនៃ
នៃកិច្ចសន្តិភាពទីក្រុងប៉ារីសនេះអញ្ចឹងបានយើងចង់ឲ្យខាងរដ្ឋមន្ត្រីការបរទេសឬក៏មន្ត្រីសំខាន់ផ្នែកការទូតហ្នឹងគឺជួបជុំគ្នាដើម្បីជជែកឡើងវិញថាតើយ៉ាងណាអាចនឹងសាររើឡើងវិញនៅស្មារតីនេះដើម្បីកុំឲ្យរដ្ឋាភិបាលកម្ពុជាខកខាននៅក្នុងការអនុវត្តកាតព្វកិច្ចរបស់ខ្លួននៅក្នុងការគោរពកិច្ចព្រមព្រៀងនេះបាទក្រៅពីក្របខ័ណ្ឌនៃប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះវិញតើក្របខ័ណ្ឌអាស៊ានវិញតើប្រទេសអាស៊ានអាចនឹងហ៊ានលូកដៃចូលក្នុងបញ្ហាកម្ពុជាទេថាតើអាចមានប្រសិទ្ធភាពបែបណាដែរទេខ្ញុំគិតថាសហរដ្ឋអាមេរិកគឺមានឥទ្ធិពលខ្លាំងនៅក្នុងការតាក់ទងជាមួយនឹងប្រទេសជប៉ុនក៏ដូចជាសហគមន៍អឺរ៉ុបក៏មានឥទ្ធិពលនៅក្នុងប្រទេសអាស៊ានដែរអញ្ចឹងនៅក្នុងនេះសរុបសេចក្តីមកគឺប្រទេសទាំងអស់នេះក៏យល់ឃើញដូចគ្នាថានៅអាស៊ានគឺប្រទេសកម្ពុជាកំពុងមានស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្លាក់ចុះយ៉ាងខ្លាំងហើយប្រទេសកម្ពុជាខ្លួនឯងប្រជាពលរដ្ឋកម្ពុជាខ្លួនឯងហ្នឹងក៏ពិនិត្យមើលទៅសហរដ្ឋអាមេរិកដែរថាមានទូនាទីនៅក្នុងការជួយធ្វើម៉េចតស៊ូមតិដើម្បីគៀងគរឲ្យអ្នកទាំងអស់នោះចូលទៅប្រទេសអាស៊ីហ្នឹងគឺជាពិសេសគឺអាចជជែកជាមួយប្រធានអាស៊ានហ្នឹងដើម្បីជជែកពីរឿងហ្នឹងអំបញ្ញមិញនេះខ្ញុំស្ដាប់សាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគាត់បានថ្លែងទៅកាន់កម្មករជាង 10000 នាក់នៅឯតំបន់ទំនប់កប់ស្រូវដូចជារដ្ឋធានីភ្នំពេញអ្វីដែលគាត់មានប្រសាសន៍គឺបែបនេះខ្ញុំគ្រាន់តែចង់បកប្រែជាសង្ខេបជូនអ្នកស្រីស្ដាប់គាត់ថាគុំសង្ឃឹមថាអ្នកឯងទាំងអស់គ្នាមកមានឥទ្ធិពលអីមកលើខ្ញុំបានជាដាច់ខាតនៅពេលដែលមានការបោះឆ្នោតហើយគឺសភានឹងគឺមានអាណត្តិ5ឆ្នាំហើយគ្មាននរណាម្នាក់គ្មានមហាក្សត្រនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាគ្មានមហាក្សត្រគ្មានរដ្ឋាភិបាលឬគ្មានសភាខ្លួនឯងនឹងមករំលាយសភានឹងបានទេហើយការបោះឆ្នោតត្រូវតែមានការបោះឆ្នោតនៅខែកក្កដានៅខាងមុខនេះទោះជាមានការចូលរួមពីអ្នកណាទោះតែមានការទទួលស្គាល់ពីអ្នកណាគាត់មិនខ្វល់ទេឲ្យតែមានការបោះឆ្នោតតើក្នុងករណីនឹងបើយើងស្ដាប់ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺថាហាក់ដូចជាទោះជាយ៉ាងណាក៏ដោយគាត់ត្រូវតែកាន់អំណាចឲ្យបានក្នុងរយៈពេល5ឆ្នាំទៅមុខទៀតតើការប្រកាសដល់រឹងមាំរបស់គាត់បែបនេះការក្រាញអំណាចរឹងមាំរបស់គាត់បែបនេះយើងឮហើយអ្នកស្រីមានប្រសាសន៍ឲ្យថាសហគមន៍អន្តរជាតិនឹងនៅមានដាក់សម្ពាធអីបន្តទៀតក៏ប៉ុន្តែដាក់សម្ពាធបែបណាបើសិនជាមើលឃើញមនុស្សម្នាក់ដែលហាក់ដូចជាចង់បានអំណាចនឹងគឺខ្លាំងមែនទែនហើយរហូតដល់គាត់និយាយថាគ្មាននរណាមកអាចរំលាយបានទេនោះបាទ I think that Hun Sen is scared. តាមពិតទៅហ៊ុនសែនខ្លួនឯងនឹងគាត់កំពុងតែភ័យខ្លាចណាស់ព្រោះពួកគាត់អត់ចង់ឲ្យមានការបោះឆ្នោតណាដែលមានការចូលរួមពីគណៈបព្វប្រឆាំងទេហើយលោកក៏បានដឹងដែរថាសហគមន៍អន្តរជាតិនឹងគឺថ្កោលទោសស្រោចទៅលើគាត់ហើយតាំងពីក្រសួងការបរទេសអាមេរិករដ្ឋាភិបាលអាមេរិកសភាអាមេរិកនិងសហគមន៍អន្តរជាតិដូច្នេះនៅពេលនេះគឺលោកហ៊ុនសែនកំពុងតែភ័យកំពុងតែតក់ស្លុតគឺគាត់មិនដឹងថាតើនឹងទៅជាយ៉ាងម៉េចទេនៅថ្ងៃខាងមុខអ្វីដែលគាត់និយាយនេះគ្រាន់តែជាការលួងចិត្តខ្លួនឯងព្រោះគាត់ដឹងអំពីឥទ្ធិពលអន្តរជាតិហើយក៏ប៉ុន្តែកំឡាចិត្តខ្លួនឯងដើម្បីកុំឲ្យថាគាត់នឹងមានការភ័យខ្លាចតែប៉ុណ្្នឹងឯងការដែលនិយាយដូចនេះគឺគាត់ដឹងថាវានឹងមានឥទ្ធិពលខ្លាំងពីសហរដ្ឋអាមេរិកឬក៏ពីសហគមន៍អន្តរជាតិនៅក្នុងប្រទេសកម្ពុជាប៉ុន្តែគាត់ភ័យគាត់ចេះថាទៅអ្នកស្រីហាក់ដូចជាមើលធ្លុះបេះដូងមើលធ្លុះសម្បកក្រៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការពិតមិនចម្លែកទេខ្ញុំក៏ធ្លាប់ឮគេនិយាយច្រើនដែរថាអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ពីខាងក្រៅមិនប្រកាសជាចេញពីដួងចិត្តទេបាទចំពោះអ្នកស្រីថាគាត់ខ្លាចបើសិនជាគាត់ខ្លាចបែបនេះតើមានអីទៅទៀតដែលអាចធ្វើឲ្យគាត់ខ្លាចជាងនឹងតទៅទៀតI think the next step តាមពិតទៅជំហានបន្ទាប់គឺត្រូវតែបង្កើនឲ្យវាមានចំណាត់ការបន្ថែមទៀតដើម្បីឲ្យហ៊ុនសែនដឹងថាអ្វីដែលគាត់កំពុងតែធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យនឹងមិនមែនជារឿងល្អសម្រាប់គាត់ទេហើយគាត់នឹងឯកោគាត់នឹងជួបបញ្ហាទុក្ខលំបាកហើយមិនមែនលំបាកតែគាត់ទេគឺលំបាកដល់មនុស្សរបស់គាត់ជាពិសេសឧទាហរណ៍ដូចជាការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចដល់មន្ត្រីរាជការរបស់គាត់ដល់ក្រុមហ៊ុនដែលរកស៊ីនៅប្រទេសកម្ពុជាអញ្ចឹងនៅក្នុងនេះគឺយើងបានកំពុងតែស្នើឲ្យគណៈកម្មការហ្នឹងគឺដាក់សម្ពាធទៅលើរដ្ឋាភិបាលហ៊ុនសែនជាពិសេសបុ
បុគ្គលដែលក្នុងជួររដ្ឋាភិបាលតែបើសិនជាមានបញ្ហាដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនេះគឺគាត់រឹតតែភ័យខ្លាចជាងនឹងទេព្រោះមន្ត្រីរបស់គាត់នឹងមានការថ្នាំងថ្នាក់យ៉ាងច្រើនចឹងនៅក្នុងនេះគឺសហរដ្ឋអាមេរិកនេះគឺក៏នៅកំពុងតែពិនិត្យមើលអំពីប្រវត្តិសាវតានៃការប្រព្រឹត្តខុសឆ្គងរបស់រដ្ឋាភិបាលហ៊ុនសែនក៏ដូចជាមន្ត្រីរបស់គាត់ដែលក្នុងការដែលធ្វើឲ្យមានបញ្ហារំលោភសិទ្ធិមនុស្សហើយគេនឹងធ្វើចំណាត់ការនឹងបន្ថែមតទៅទៀតចឹងចំណុចសំខាន់ដែលសហរដ្ឋអាមេរិកត្រូវធ្វើបន្តទៀតនេះគឺដូចខ្ញុំបានជម្រាបរួចទៅហើយមួយទៀតគឺសហរដ្ឋអាមេរិកគឺមិនត្រូវបង្អង់ដៃនៅក្នុងការហៅអំពាវនាវឲ្យហ៊ុនសែនដោះលែងលោកកឹមសុខាទេការដែលអំពាវនាវឲ្យគាត់ដោះលែងលោកកឹមសុខាជាបន្ទាន់នឹងអត់លក្ខខណ្ឌនោះមិនមែនបានន័យថាគុំអន្តរជាតិខ្លាចគាត់ទេប៉ុន្តែទុកឱកាសឲ្យគាត់កែខ្លួនបាទលើនេះខ្ញុំសូមផ្អាកសំណួរខ្ញុំជាមួយនឹងអ្នកស្រី Olivia Innocent ពីព្រោះថាយើងមានអ្នកហៅចូលម្នាក់មកពីក្រុងភ្នំពេញគឺលោកសុផលបាទសូមអញ្ជើញសូមស្ដាប់សំណួររបស់លោកសុផលសូមអញ្ជើញបាទបាទសូមអញ្ជើញលោកបាទខ្ញុំនៅក្នុងពេញសុផលថាសួរតាអ្នកស្រីថាគិតដូចខ្ញុំអត់ថាប្រទេសចិនមួយដែលលុកដៃមកកម្ពុជានេះតើប្រទេសចិនជាប្រទេសចង្រៃអត់មកគិតវត្តសាស្ត្របីតែក្នុងរឿងភាគចិនប្រទេសជប៉ុនគេចោទថាប្រទេសចិនជាអ្នកជំងឺរាស៊ីអត់តែលុកដៃក្នុងប្រទេសណាគឺប្រទេសនឹងគឺរលាយតើអ្នកស្រីគិតដូចខ្ញុំអត់ខ្ញុំគិតថាចឹងបាទហឡូបាទអរគុណលោកសុផលមានតែសំណួរប៉ុណ្ណឹងទេបាទណែបាទខ្ញុំសួរតែអ្នកស្រីតើគិតដូចខ្ញុំអត់តើប្រទេសចិនជាប្រទេសចង្រៃអ្នកជំងឺរាស៊ីអត់បាទអរគុណលោកសុផលសង្ឃឹមថាអ្នកស្រី Olivia Innocent អាចមានចម្លើយចំពោះសំណួរនេះបាទ You get the question I mean, China has the ability to. ប្រទេសចិនគាត់មានឥទ្ធិពលនៅក្នុងការចូលរួមនៅក្នុងដេតាឥទ្ធិពលក្នុងប្រទេសជាច្រើនអាមេរិកមិនអាចនឹងលូកដៃនៅក្នុងរឿងនេះទេគាត់ថាប្រទេសចិនណានៅពេលដែលគាត់ចូលរួមគាំទ្រប្រទេសណាជាពិសេសដូចក្នុងប្រទេសកម្ពុជាថាតើគាត់គាំទ្រលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយ៉ាងម៉េចកើតបើប្រទេសចិនជាប្រទេសកុម្មុយនីសដែលគ្មានលទ្ធិប្រជាធិបតេយ្យទេអញ្ចឹងនៅក្នុងន័យនេះគឺយើងកំពុងតែសង្ឃឹមទៅលើសហគមន៍អន្តរជាតិដើម្បីឲ្យតាក់ទងជាមួយនឹងប្រទេសចិនឲ្យរដ្ឋាភិបាលហ៊ុនសែនកែខ្លួនបាទក្នុងវិជ្ជាជីវៈខ្ញុំជាអ្នកកសែតនេះខ្ញុំបានធ្វើការ undercover ជាបន្លំខ្លួនដើម្បីចូលយកព័ត៌មានមួយចំនួនធំដែរតាក់ទងទៅនឹងវិស័យកាត់ដេរនៅប្រទេសកម្ពុជានេះយើងបានដឹងថាចំនួនកម្មករកាត់ដេរនៅប្រទេសកម្ពុជាគឺជិត1លាននាក់គឺ70,000នាក់នៅពេលដែលខ្ញុំបានចូលទៅរាយការណ៍អំពីវិស័យកាត់ដេរនៅប្រទេសកម្ពុជានេះឃើញថាជួនកាលការកាត់ដេរនេះបើសិនជាដេរនៅប្រទេសកម្ពុជាទាំងស្រុងតែម្ដងតាំងពីកណាត់ទៅទេរហូតដល់ចេញជាខោអាវតែម្ដងហ្នឹងគឺភាគច្រើនហ្នឹងសុទ្ធតែរបស់មិនមែនជា brand name ទេរបស់យកទៅលក់នៅត្រឹមហាង Walmart ឬមួយក៏ហាង Target អីទេដែលធ្វើនៅប្រទេសដេរនៅប្រទេសកម្ពុជាទាំងស្រុងចំពោះbrand ដែលថ្លៃដូចជា Polo ដូចជា Tommy ឬមួយ Calvin Klein អីជាដើមបើតាមដែលខ្ញុំបានទៅរាយការណ៍ឲ្យតាមទៅមើលផ្ទាល់គឺថា99% គឺដេរនៅប្រទេសចិនហើយដឹកទាំងគីបមកទាំងកប៉ាល់មកដល់ប្រទេសកម្ពុជាគ្រាន់តែដាក់លាវអាវឬមួយគ្រាន់តែភ្ជាប់ផ្លាកអីបន្តិចបន្តួចទេដូច្នេះយើងឃើញថាកម្មករនៅប្រទេសចិនហ្នឹងក៏ធ្វើការច្រើនណាស់ដើម្បីផលិតសម្ភារៈហ្នឹងផលិតខោអាវហ្នឹងដើម្បីឆ្លងកាត់ប្រទេសកម្ពុជាយកឈ្មោះប្រទេសកម្ពុជាដើម្បីឲ្យយកឈ្មោះអនុគ្រោះពន្ធហ្នឹងយកមកបញ្ចេញដល់សហភាពអឺរ៉ុបឬមួយក៏អាមេរិកកាំងជាដើមដូច្នេះបើសិនបើមានការដាក់ទណ្ឌកម្មទៅលើពន្ធនាំចេញនឹងមិនអនុគ្រោះពន្ធនឹងទេមិនមែនតែប្រទេសកម្ពុជាផ្ទាល់នឹងទេក៏ប៉ះពាល់ដល់ប្រទេសចិនដែរព្រោះក្រៅតែពីដេរនៅប្រទេសចិនអាសម្ភារៈដើមមកនឹងវត្ថុធាតុដើមមកនឹងមានកណាត់មានគ្រឿងម៉ាស៊ីនដេរជាដើមនឹងក៏ផលិតនៅបរទេសដែរតើអ្នកស្រីគិតថាតើប្រទេសចិននឹងអាចនឹងមានឥទ្ធិពលអីបែបណាដើម្បីបញ្ញាក់អារម្មណ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរទេក្រៅតែពីប្រកាសជាផ្លូវការប្រកាសគាត់ថាជួយនៅពីក្រោយក៏ប៉ុន្តែអាចពីក្រោយឆាកដែរទេអាចមើលធ្លុះដល់ពីក្រោយឆាកនឹងដែរទេអាចមានលទ្ធភាពនឹងដែរទេបាទ
I personally think that it's too ខ្ញុំគិត early ថា for us to នៅដំណាក់កាលនេះគឺយើងកំពុងតែក្នុងដំណាក់កាលដំបូងណាស់តាក់ទងជាមួយនឹងការពិចារណាទៅលើការដាក់ទណ្ឌកម្មផ្នែកខាងអនុគ្រោះពន្ធព្រោះដោយសារតែយើងឃើញថាសហគមន៍អន្តរជាតិយើងក៏ចង់អំពាវនាវឲ្យសហគមន៍អន្តរជាតិរកដំណោះស្រាយឬក៏ចំណាត់ការមុនសិនឥឡូវនេះដំណាក់កាលចុងក្រោយគឺដាច់ខាតត្រូវតែធ្វើការរាំងខ្ទប់ឬក៏បង្កកឬក៏បញ្ឈប់ការអនុគ្រោះពន្ធនឹងហើយប៉ុន្តែអ្វីដែលធ្វើនេះបើខ្ញុំមើលគឺបើដាក់រឹបពន្ធហ្នឹងគឺយើងធ្វើឲ្យអ្នកដែលប៉ះពាល់ខ្លាំងគឺប្រជាពលរដ្ឋកម្ពុជាទាំងមូលតែម្ដងជាពិសេសកម្ពុជាដែលមានកម្មករកាត់ដេរដល់ទៅលានអ្នកដូចនេះគ្រាន់ថាសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិគឺនឹងមិនចោលជំរឿននេះទេគ្រាន់តែឥឡូវនេះគេឲ្យឱកាសដល់លោកហ៊ុនសែននៅក្នុងការកែប្រែឲ្យទាន់ពេលវេលាជាជាងការយឺតពេលហើយទាំងអស់នេះគឺជាលក្ខខណ្ឌដែលបើមិនប្រែប្រួលទេច្បាស់ជាទៅដល់ផ្លូវហ្នឹងហើយបាទអរគុណអ្នកស្រីឥឡូវនេះយើងមានសំណួរពីអ្នកហៅចូលមកម្នាក់ទៀតពីប្រទេសកម្ពុជាគឺលោកកែវណ្ណាលោកវណ្ណាសូមជួយដាក់សំណួរបាទសូមជំរាបសួរលោកគ្រូជំរាបបបអពីណាបាទជំរាបសួរបាទសូមជួយខ្ញុំចង់មានសួរបាទខ្ញុំចង់មានសំណួរមួយសួរទៅអ្នកស្រីទីមួយគឺសំណួរធម្មតាទេព្រោះអីបើសិនខាងសហគមន៍អឺរ៉ុបឬខាងសហរដ្ឋអាមេរិកគាត់ដាក់សម្ពាធមកប្រទេសកម្ពុជាមែនប៉ុន្តែសម្ដេចនៅតែអត់ខ្វល់តើហើយមួយទៀតគាត់អត់ខ្វល់គាត់អត់ចោះចេញពីតំណែងតើនៅពេលនោះវាមិនមែនថាប៉ះពាល់ទៅដល់ក្រុមគ្រួសារសម្ដេចទេគឺប៉ះពាល់សម្រាប់វាទេតើខាងសហគមន៍អឺរ៉ុបមានវិធានការសម្រាប់ទប់ស្កាត់ទាក់ទងនឹងក្រុមទូគាត់មួយក្រុមដែរទេហើយមួយទៀតគឺចង់ផ្ដល់ជាកំណត់ខ្លះដោយសារប្រទេសចិនគឺជាប្រទេសមួយដែលមហាអំណាចដែរហើយមួយទៀតដល់ពេលដែលគាត់មកវិញមកស្រុកខ្មែរគឺទាក់ទងនាំគាត់ទៅនាំពួកឯកទេសដែលមកអភិវឌ្ឍអញ្ចឹងគឺគេអត់យកប្រជាជនខ្មែរយើងសម្រាប់ទៅធ្វើជាមេឬមួយជាអីទេសូម្បីជាហាងទៅក៏ត្រូវតែមានមេចិនអ្នកគ្រប់គ្រងហើយវាធ្វើដល់ស្នាប់ណាប៉ាត់មិនដល់ខ្មែរហើយដូចនៅកំពង់សោមជាដើមគឺជាជំរើសទី1របស់ចិនហើយបន្ទាប់មកគឺនៅកោះកុងអញ្ចឹងនេះខ្ញុំចង់ផ្ដល់ប៉ុណ្ណឹងហើយសូមជួយឆ្លើយសំណួរខ្ញុំផងបាទអរគុណលោកវណ្ណាបាទសូមជើញI think I would agree with you actually ខ្ញុំយល់ស្របនឹងលោកវណ្ណាតកតងជាមួយនឹងរឿងតកតងរឿងការបញ្ឈប់ការអនុគ្រោះពន្ធនេះព្រោះមកដល់ពេលនេះសហរដ្ឋអាមេរិកនឹងគឺគាំទ្រប្រទេសកម្ពុជាប្រជាពលរដ្ឋកម្ពុជាខ្លាំងណាស់ព្រោះតាំងតែពីក្រោយរបបខ្មែរក្រហមមកគឺសហរដ្ឋអាមេរិកនឹងគឺជួយបានច្រើនហើយគាត់មិនដែលនឿយណាយនៅក្នុងការបន្តជួយទេអញ្ចឹងទេបានថាអ្វីដែលសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិត្រូវបន្តធ្វើបន្តទៀតនេះគឺយើងត្រូវមើលទៅលើបុគ្គលដែលនៅក្នុងជួររដ្ឋាភិបាលជាន់ខ្ពស់ជាពិសេសការដែលបង្កកវីសាឬក៏ដូចថាបិទវីសាទិដ្ឋាការហ្នឹងហើយឬក៏អាចដល់ថ្នាក់ដូចបុគ្គលនិងក្រុមហ៊ុនដទៃទៀតបង្កកទ្រព្យសម្បត្តិដែលគាត់រកស៊ីនៅស្រុកក្រៅដកហូតយកមកវិញដោយសារតែពាក់ព័ន្ធជាមួយនឹងបញ្ហារំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យអញ្ចឹងនៅក្នុងនេះគឺនៅក្នុងក្របខ័ណ្ឌសហរដ្ឋអាមេរិកហើយនិងសហគមន៍អន្តរជាតិដទៃទៀតគេអាចធ្វើដូច្នេះបានដូចជារឿងច្បាប់ Magnitsky Act អីអញ្ចឹងគឺជាតកតងជាមួយនឹងការដាក់មន្ត្រីទាំងនោះក្នុងបញ្ជីខ្មៅហើយបញ្ជីខ្មៅនេះគឺមិនមែនមានឥទ្ធិពលតិចទេមានឥទ្ធិពលខ្លាំងណាស់ទោះបីជាការរាំងខ្ទប់រឿងបញ្ហាអនុគ្រោះពន្ធនឹងវាល្អក៏ប៉ុន្តែអានេះក៏មានឥទ្ធិពលខ្លាំងមុននឹងដែរការពិតខ្ញុំមិនសូវយល់ប្រមាណទេអំពីប្រព័ន្ធចរាចរណ៍លុយអីជាដើមប៉ុន្តែអ្នកស្រីមានប្រសាសន៍ថាលុយទាំងឡាយណាក៏ដោយក៏ត្រូវតែចរាចរណ៍ឆ្លងកាត់សហរដ្ឋអាមេរិកដែរដូច្នេះបើសិនជាសហរដ្ឋអាមេរិកចាប់ផ្ដើមអនុវត្តនៅអ្វីដែលគេហៅថា Magnitsky Act ហ្នឹងគឺថាអាចប៉ះពាល់ច្រើនណាស់ដល់សហភាពដល់ប្រទេសកម្ពុជាមន្ត្រីមួយចំនួននៅប្រទេសកម្ពុជា
That's correct. So ត្រឹម basically ត្រឹមត្រូវ any ហើយ បាទ sort of តាមពិតទៅនៅក្នុងនេះរាល់ចរាចរណ៍បញ្ហាហិរញ្ញវត្ថុហ្នឹងគឺឆ្លងសហរដ្ឋអាមេរិកនៅពេលដែលឆ្លងសហរដ្ឋអាមេរិកនិងបរិយាញូវយ៉កដូច្នេះគឺបានន័យថាសហរដ្ឋអាមេរិកគឺមានលទ្ធភាពនៅក្នុងការបង្កករាល់ទ្រព្យសម្បត្តិទាំងអស់នោះអញ្ចឹងបានន័យថាម្ចាស់ក្រុមហ៊ុនឬក៏បុគ្គលដែលមានទ្រព្យសម្បត្តិនៅក្នុងជួររដ្ឋាភិបាលលោកហ៊ុនសែនគឺនឹងអាចរងការបង្កកទ្រព្យសម្បត្តិនេះបានយ៉ាងងាយអញ្ចឹងនៅក្នុងនេះគឺជាអ្វីដែលជាជំហានបន្ទាប់ទៀតដែលយើងកំពុងតែអំពាវនាវឲ្យសហគមន៍អន្តរជាតិក៏ដូចជាសហរដ្ឋអាមេរិកជាពិសេសហ្នឹងគឺពិចារណានៅក្នុងការដាក់ទណ្ឌកម្មនេះដើម្បីឲ្យលោកហ៊ុនសែនរៀងចាល បាទខ្ញុំបកមកការបារម្ភរបស់លោកកៅវណ្ណាវិញម្ដងអ្នកស្រីមានប្រសាសន៍ថានឹងខិតខំធ្វើយ៉ាងណាក៏ដោយការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទណ្ឌកម្មការទូតនេះក៏ដោយចុះគឺថាព្យាយាមកាត់បន្ថយកុំឲ្យប៉ះពាល់ដល់ជីវភាពរបស់ប្រជាពលរដ្ឋសាមញ្ញទូទៅនឹងគឺថាឲ្យប៉ះពាល់តែមន្ត្រីជាន់ខ្ពស់ទេក៏ប៉ុន្តែឧបមាថាបើសិនជាធ្វើឲ្យប៉ះពាល់ដល់មន្ត្រីជាន់ខ្ពស់នៅពេលដែលពួកគាត់មានការលំបាកនៅពេលដែលពួកគាត់ប៉ះពាល់ហើយគាត់ដាក់គំនាបទៅលើប្រជាពលរដ្ឋទៅក៏មិនមានន័យថាផលវិបាកនឹងមិននៅតែជះដល់ប្រជាពលរដ្ឋខ្មែរដែរ I think that តាមពិតទៅដូចខ្ញុំថាហ៊ុនសែនគាត់មិនបថុយទេមិនបថុយនៅពេលដែលមានការដាក់ទណ្ឌកម្មបែបនេះទេព្រោះយើងមើលហើយនៅកូរ៉េខាងជើងកាលពីលោកអូបាម៉ានៅជាប្រធានាធិបតីគឺដាក់សម្ពាធទៅលើលោកប្រធានាធិបតីគឹមចុងអ៊ុនមន្ត្រីរបស់គាត់ហ្នឹងគឺគេដាក់ទណ្ឌកម្មយ៉ាងតឹងរឹងមែនតើទៅគឺឈ្មោះទាំងអស់នោះគឺមាននៅក្នុងបញ្ជីដែលគេដាក់ទណ្ឌកម្មគឹមចុងអ៊ុនកាលពេលនោះគឺគាត់មួម៉ៅខ្លាំងមែនតើគឺគាត់ខឹងដោយសារអីដោយសារសម្ពាធនឹងគឺវាប៉ះពាល់ខ្លាំងដល់ហេដ្ឋារចនាសម្ព័ន្ធមន្ត្រីរាជការដែលមានការថ្នាក់ថ្នាក់ដូចគ្នានៅឯប្រទេសកម្ពុជាដែរលោកហ៊ុនសែននឹងច្បាស់ជាទប់ទល់នឹងមន្ត្រីរបស់គាត់ដែលក្រោកបះបោតវ៉ាដោយសារតែមានបញ្ហាដែលធ្វើបាបឬក៏រាំងខ្ទប់ផ្នែកសេដ្ឋកិច្ចហិរញ្ញវត្ថុនេះ បាទសង្ឃឹមថាលោកនឹងព្រួយចិត្តតាមក៏ប៉ុន្តែខ្ញុំមិនដឹងថាតើព័ត៌មាននឹងច្បាស់ឬមិនច្បាស់ទេក៏ប៉ុន្តែខ្ញុំចាំថាធ្លាប់អានកាសែត Libération របស់បារាំងម្ដងថាធនធានរបស់លោកនាយករដ្ឋមន្ត្រីនឹងមានដល់តែវល់billion $ដុល្លារសហរដ្ឋអាមេរិកឯណោះហើយមានសេចក្តីរាយការណ៍ដទៃទៀតដែលយើងមិនដឹងថាពិតឬមិនពិតទេថាប្រាក់របស់គាត់នេះមានដាក់នៅធនាគារក្រៅប្រទេសអីជាដើម តើការដែលដាក់នៅធនាគារក្រៅប្រទេសខ្ញុំនៅតែមិនយល់ដដែលថាបើសិនឧបមាថាបើសិនជាដាក់នៅធនាគារនៅប្រទេសស្វីសឧទាហរណ៍តើបើសិនជាចេញអា Magnitsky Act នឹងនៅសហរដ្ឋអាមេរិកតើប៉ះពាល់បែបណាដែរទៅដល់ប្រាក់របស់គាត់ដែលដាក់នៅក្នុងធនាគារនៃប្រទេសណាមួយក្រៅពីសហរដ្ឋអាមេរិក Yes, if I understand it correctly, បើយល់ខ្ញុំមែនតើទៅខ្ញុំមិនមែនជាមន្ត្រីខាងរដ្ឋាភិបាលទេក្នុងនេះគឺចង់និយាយចេះនៅពេលដែលបុគ្គលណាម្នាក់ដែលគេដាក់នៅក្នុងបញ្ជីស្បែកបញ្ជីខ្មៅដែលត្រូវបង្កកទ្រព្យឬក៏ត្រូវដាក់ទណ្ឌកម្មផ្នែកហិរញ្ញវត្ថុនេះគឺធនាគារទាំងឡាយណាក៏ដោយឲ្យតែគាត់មានការពាក់ព័ន្ធដាក់លុយកាក់មិនចំពោះថានៅសហរដ្ឋអាមេរិកឬក៏នៅច្រកនៅទីក្រហែងណានៅលើពិភពលោកទៅគឺត្រូវតែបង្កកបានទាំងអស់ព្រោះដោយសារតែវាមានការពាក់ព័ន្ធគ្នាអញ្ចឹងនៅក្នុងនេះគឺបានន័យថាបើសិនជាគាត់មានលុយដាក់នៅធនាគារបរទេសគឺច្បាស់ណាស់សហរដ្ឋអាមេរិកក៏ដូចជាប្រទេសដែលជាសម្ព័ន្ធមិត្តអាចតាក់ទងគ្នានៅក្នុងការបង្កកទ្រព្យទាំងអស់នោះបានគាត់ថាបញ្ហាដែលយើងនៅការកំណត់អត្តសញ្ញាណឲ្យបានថាទ្រព្យនោះពិតជាទ្រព្យរបស់ពួកគាត់ពិតប្រាកដឬក៏យ៉ាងម៉េចដូចជានៅកូរ៉េខាងជើងអញ្ចឹង បាទអរគុណខ្ញុំនឹងមានសំណួរដទៃទៀតប៉ុន្តែពេលនេះខ្ញុំចង់អញ្ជើញលោកសំណាងពីភ្នំពេញដើម្បីឲ្យលោកបានចូលរួមដាក់សំណួរបាទសូមអញ្ជើញលោកសំណាងបាទបងមានសួរបាទ Hello បាទសូមអញ្ជើញសំណាង Hello ជំរាបសួរលោកជួងជុនច័ន្ទបុតនិងអ្នកស្រីផងអត់ស្គាល់ឈ្មោះ Olivia បាទ បាទហើយសំណួរខ្ញុំមានមួយសំណួរបាទហើយសួរទៅលោកស្រីថាតើឆ្នាំ2018ខាងមុខនេះបើប្រសិនជាគណៈបកសង្គ្រោះជាតិមិនបានចូលរួមការបោះឆ្នោតក្នុងឆ្នាំ2018នោះទេតើសហគមន៍អឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិក
មានវិធានការយ៉ាងណាចំពោះគណៈបកកណ្ដាលហើយយើងដឹងហើយថាប្រជាជន3លានជាងអ្នកឥឡូវនេះកំពុងតែខូចចិត្តយ៉ាងខ្លាំងព្រោះបកកណ្ដាលអំណាចហ្នឹងគាត់បានរំលាយបកសង្គ្រោះជាតិចោលបកប្រឆាំងធំជាងគេនៅកម្ពុជាហ្នឹងតែឥឡូវនេះបើសិនជាមានការបោះឆ្នោតមែនតែសង្គ្រោះជាតិអត់មានវត្តមាននៅក្នុងការចូលរួមបោះឆ្នោតទេតើសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកហ្នឹងមានវិធានការយ៉ាងណាអាចទទួលស្គាល់រាជរដ្ឋាភិបាលដែលឯកតៈនឹងទេដែលបោះឆ្នោតតាមបកនឹងទេឬក៏សហគមន៍អឺរ៉ុបនេះមានវិធានការយ៉ាងណាបាទអរគុណលោកវណ្ណាអរគុណតាមពិតទៅសហរដ្ឋអាមេរិកបានបញ្ជាក់ជំហររួចទៅហើយជំហរនេះគឺបានន័យថាមិនទទួលស្គាល់ការបោះឆ្នោតដែលធ្វើដោយមិនមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ទេអញ្ចឹងសហគមន៍អន្តរជាតិបង្ហាញជំហរច្បាស់ណាស់សូម្បីតែសហរដ្ឋអាមេរិកថ្មីនេះបង្ហាញជំហរច្បាស់ទៀតនោះគឺការដែលឈប់ផ្ដល់ជំនួយទៅខាងកោជបខាងគណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយសហគមន៍អឺរ៉ុបក៏បានបញ្ជាក់ចំហច្បាស់ដែរក៏ពន្យាពេលនៅក្នុងការផ្ដល់ជំនួយនេះគឺជាការផ្ដល់សញ្ញាណមួយប្រាប់ថាគេមិនទទួលស្គាល់ការបោះឆ្នោតនេះទេហើយនៅមានប្រទេសច្រើនណាស់ដែលនឹងដាក់សម្ពាធឬក៏ប្រកាសថាមិនទទួលស្គាល់ការដែលរៀបចំការបោះឆ្នោតបែបនេះប្រទេសដទៃទៀតក៏នឹងមិនផ្ដល់ប្រាក់ជំនួយទៅដល់កោជបការដែលមិនផ្ដល់ប្រាក់ជំនួយទៅដល់អង្គការបោះឆ្នោតបែបនេះគឺជាសារប្រាប់ថាគេមិនទទួលស្គាល់រួចទៅហើយបើមិនទទួលស្គាល់ហ្នឹងហើយបានជាគេផ្ដាច់ជំនួយបែបនេះដូច្នេះអ្វីដែលហ៊ុនសែនត្រូវដឹងគឺគាត់ត្រូវតែរៀបចំឲ្យប្រជាពលរដ្ឋទាំងអស់គ្នានឹងមានសិទ្ធិបញ្ចេញមតិមានសិទ្ធិសម្រេចជោគវាសនារបស់ខ្លួនដោយខ្លួនឯងព្រោះអីអ្វីដែលកើតឡើងនៅសប្តាហ៍ថ្ងៃនេះគឺសហរដ្ឋអាមេរិកគិតថាវាមិនជាការត្រឹមត្រូវនៅក្នុងដំណើរប្រជាធិបតេយ្យទេព្រោះវាក្បត់ឆន្ទៈរបស់ប្រជាពលរដ្ឋខ្លួនឯងអញ្ចឹងបានថាអ្វីដែលសហគមន៍អន្តរជាតិចង់បានក៏ដូចជាសហរដ្ឋអាមេរិកចង់បានចង់ឲ្យកម្ពុជាបើកចំហឡើងវិញបាទអរគុណអ្នកស្រីអូលីវីខ្ញុំសួរសំណួរមួយនេះមិនដឹងតើវាហួសពីលទ្ធភាពនៃអង្គការ Heritage Foundation ឬយ៉ាងណាទេក៏ប៉ុន្តែខ្ញុំក៏នឹងសួរយ៉ាងណាក៏ដោយក៏នឹងសួរសំណួរនេះដែរអ្នកស្រីមានប្រសាសន៍ថាទូនីតិរបស់ Heritage Foundation នេះគឺផ្ដល់ចំណេះដឹងដល់សមាជិកសភាអាមេរិកដើម្បីឲ្យយល់ដឹងពីស្ថានភាពនៃប្រទេសណាមួយដើម្បីឲ្យពួកគាត់រៀបចំគោលនយោបាយត្រឹមត្រូវយើងឮពីសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកផ្ទាល់តែម្ដងថាពួកគាត់នឹងក៏ខិតខំបន្តទៀតដើម្បីនាំមុខក្នុងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចដាក់ទណ្ឌកម្មការទូតដើម្បីចាប់បង្ខំឲ្យអ្នកកាន់អំណាចនៅប្រទេសកម្ពុជាធ្វើការយ៉ាងណាដើម្បីស្ដារឡើងវិញនៅភាពប្រក្រតីការដែលពួកគាត់ខំសហការនឹងគឺមានតាំងពីសហភាពអឺរ៉ុបប្រទេសមហាអំណាចធំមានប្រទេសជប៉ុនអីជាដើមតើ Heritage Foundation មានងាកទៅដល់ប្រទេសទាំងអស់នឹងទៀតទេជួយផ្ដល់ចំណេះវិជ្ជាជួយផ្ដល់ដឹងពីស្ថានភាពពិតនៅប្រទេសកម្ពុជាដល់ប្រទេសទាំងនោះដែរទេដើម្បីឲ្យពួកគាត់បានយល់ដឹងបន្ថែមទៀតទេ Sure. So at Heritage we តាមពិតទៅនៅក្នុងអង្គការរបស់យើងនេះគឺយើងមានលទ្ធភាពនៅក្នុងការជួបមន្ត្រីជាច្រើនណាស់មន្ត្រីហ្នឹងគឺមន្ត្រីរដ្ឋាភិបាលមិនមែនតែអាមេរិកទេមន្ត្រីរដ្ឋាភិបាលផ្សេងទៀតដែលយើងអាចនឹងជួបជាកិច្ចជំនួបឯកជនឬក៏កិច្ចជំនួបផ្លូវការដែលអង្គការរបស់យើងនេះគឺនៅតែបន្តកិច្ចការងារនេះដែលយើងចំណុចបន្តគឺយើងនឹងឲ្យពួកគាត់ជួយបន្ថែមពីស្រុកខ្មែរបាទឥឡូវនេះសំណួរដែលយើងទាំងអស់គ្នាចង់ឮជាពិសេសអ្នកដែលចង់ឲ្យមានស្ថានភាពប្រក្រតីនៅប្រទេសកម្ពុជាឡើងវិញហ្នឹងថាតើក្រៅតែពីវិធានការមួយចំនួនដែលខ្ញុំបានឮនឹងគឺថាមានការមិនទទួលស្គាល់ការបោះឆ្នោតមានការមិនជួយផ្ដល់ជំនួយបច្ចេកទេសដល់ការបោះឆ្នោតមានការបង្កកទ្រព្យសម្បត្តិមានការបំបិទទិដ្ឋាការហ្នឹងតើសហរដ្ឋអាមេរិកឬពិភពលោកគួរធ្វើអ្វីថែមទៀតដើម្បីជួយស្ដារស្ថានភាពនៅប្រទេសកម្ពុជា Well, I think, in the event ខ្ញុំគិតថាបើសិនជាមានការបោះឆ្នោតឆ្នាំ2018ដោយការគ្រោងទុកប៉ុន្តែស្ថានភាពបច្ចុប្បន្ននៅតែដដែល
សហគមន៍អន្តរជាតិនឹងមិនសុខចិត្តឲ្យស្ថានភាពនឹងនៅអញ្ចឹងទេព្រោះប្រជាពលរដ្ឋកម្ពុជាមិនអាចនឹងបង្ហាញចំហឬក៏ឆន្ទៈរបស់ខ្លួនបានត្រឹមត្រូវទេបើសិនជាស្ថានភាពនេះហើយការដែលគេធ្វើបន្តនោះមិនមែនតែរឿងហិរញ្ញវត្ថុឬការទប់ស្កាត់ឬក៏ការដាក់ទណ្ឌកម្មផ្នែកហិរញ្ញវត្ថុហ្នឹងទេគឺមានច្រើនតទៅទៀតឥឡូវនេះសហរដ្ឋអាមេរិកនេះកំពុងតែធ្វើកិច្ចការជាមួយនឹងសហគមន៍អន្តរជាតិរកមើលដំណោះស្រាយឬក៏ការឆ្លើយតបជាបន្ទាន់តាក់ទងជាមួយនឹងការបង្កើតឲ្យជាមានក្រុមទំនាក់ទំនងមួយផ្នែកខាងប្រទេសកម្ពុជានឹងតែម្ដងដើម្បីឲ្យសាររបស់សហគមន៍អន្តរជាតិនឹងអាចលឺទៅដល់រដ្ឋាភិបាលបានលឿនដើម្បីឲ្យគាត់ដោះស្រាយបញ្ហានេះបានឆាប់នឹងទាន់ពេលវេលាកុំឲ្យអូសបន្លាយយូរនាំឲ្យមានការប៉ះពាល់ដល់ការបោះឆ្នោតជាតិនៅពេលខាងមុខអញ្ចឹងនៅក្នុងដំណាក់កាលនេះគឺចង់ឲ្យរដ្ឋាភិបាលនឹងរៀបកែសម្រួលឲ្យបានលឿនមុននឹងគៀកដល់មួយឆ្នោតបាទពេលវេលាក៏ហើយខ្ញុំបាទក៏សូមអរគុណដល់អ្នកស្រី Olivia Enos ដែលបានចូលមកផ្ដល់ការវិភាគហើយទស្សនៈរបស់អ្នកស្រីហើយនឹងគោលការណ៍មួយចំនួនដែល Heritage Foundation កំពុងតែប្រកាន់យកដើម្បីជួយស្ដារស្ថានភាពនៅប្រទេសកម្ពុជាបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទអរគុណបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍